group នឹងជួយសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមគាំទ្រនៅ channel Mr Boeurk Style ដែលផ្សាយអំពីតម្រុយឆ្នោតខ្មែរជារៀងរាល់ថ្ងៃជូនពុកម៉ែបងប្អូនយើងបាទទស្សនាកំសាន្តនឹងបានចាក់ត្រូវហេញហេញទាំងអស់គ្នាផងដែរបាទសម្រាប់ថ្ងៃនេះដែរគឺជាថ្ងៃទី14ខែ10ឆ្នាំ2021ហើយបាទការផ្សាយអំពីតម្រុយឆ្នោតខ្មែរខ្ញុំបាទអត់បានអធិប្បាយជូនបងប្អូនប្រហែលថ្ងៃដោយសារតែបាទសុខភាពបងប្អូនយើងអញ្ចឹងសូមអធិស្ឋាននិងអភ័យទោសផងដែរបាទបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបាទក៏សូមជូនពុកម៉ែបងប្អូនយើងជាមួយនឹងលេខស្អាតស្អាតប៉ុស A B C D ពីរលេខទាំង3លេខហើយនឹងលេខអូជូនឲ្យពុកម៉ែបងប្អូនយើងបានចាក់ត្រូវហើយហើយទាំងអស់គ្នាសម្រាប់ថ្ងៃថ្មីទី14ខែ10នេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទក៏សូមជូនជាមួយនឹងលេខបាទពីរលេខដំបូងសម្រាប់បងប្អូនយើងបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបាទក៏សូមជូនមួយពីរលេខដំបូងគឺលេខ49មកលេខ81លេខ67បាទនឹងលេខ91ផងដែរសម្រាប់ពីលេខ A B C D ខ្ញុំបាទក៏សូមជូនជាមួយនឹងលេខ49 81 67និង91រាយបីលេខផងដែរខ្ញុំបាទក៏សូមជូនជាមួយនឹង339 157និង714សម្រាប់ពុកម៉ែបងប្អូនយើងដែលចាក់ជាមួយនឹង ABCD សូមជូនជាមួយពីរលេខគឺ49 81 67និង91រាយឯ3លេខគឺ339 157និង714បាទសម្រាប់ពីរលេខផងដែរគឺខ្ញុំបាទក៏សូមជូនជាមួយនឹងពីរលេខលេខអូក្នុងនេះដែរគឺលេខ20កត់1 5កត់ផងដែរបាទបាទអរគុណបងប្អូនយើងអញ្ចឹងលេខយើងថ្ងៃនេះគឺបាទជាមួយនឹងលេខអូ20កត់5កត់សូមជូនពរបងប្អូនយើងឲ្យបានហេងហេងត្រូវទាំងអស់គ្នាសម្រាប់ថ្ងៃថ្មីទី14ខែ10ឆ្នាំ2021នេះសូមឲ្យបាទចម្រើនហេងហេងជាមួយនឹងលទ្ធផលតម្រុយឆ្នោតនិងលទ្ធផលឆ្នោតឲ្យបានត្រូវគ្នាផងដែរអរគុណច្រើនបងប្អូនយើងបាទនៅចុងវីដេអូខ្ញុំបានដាក់ចម្រៀងពីវល់សម្រាប់បងប្អូនយើងទស្សនាកំសាន្តផងដែរហើយបងប្អូនចុចចូលទស្សនាហើយជួយចុចជាមួយនឹង Subscribe ឬកណ្ដឹងម្នាក់មួយហើយ Like ផងដែរបាទខ្ញុំបាននឹងធ្វើជំរឿន Cover ជូនបងប្អូនយើងទស្សនាកំសាន្តបាទល្អល្អនឹងពីរោះពីរោះសម្រាប់បាទបំរើអារម្មណ៍បងប្អូនយើងផងដែរអរគុណច្រើនបងប្អូនយើងចឹងជូនពរឲ្យបងប្អូនយើងត្រូវជាមួយនឹងលេខ2លេខ3លេខនិងលេខអូថ្ងៃនេះសូមបានហេងហេងចម្រើនលាភធំទាំងអស់គ្នាផងដែរអរគុណច្រើនខ្ញុំបាទសូមគោរពលា